ប៉ុន្តែញ៉ាំពុកដាក់ច្បាស់អឺតើណាមួយលើ2ឬជាក្រេគឺស្មើនឹង1ដល់1ណា1លើ2មួយលើ2ក៏នឹង B ស្មើនឹង1លើ2 B Bye.
មានត្រូវចង់ប្រព័ន្ធចង់ប្រព័ន្ធស្មារតីទាំង3ចូលគ្នាចង់ម៉េចហើយយើងបានចង់ប្រព័ន្ធនៃការដើម្បីចូលនេះហើយដែលយើងឃើញថាសេវាមានចង់អាចសេផ្សេងទេគឺនៅតែឯងអញ្ចឹងយើងអាចចូលវាគាត់ចំនួន1 2 34ផងទីនេះគឺវាខ្វះជាចំនួនអវិជ្ជមានព្រោះទីនេះវាជាចំនួនអវិជ្ជមានដាក់4 5ទៅនោះ4អានឹង5ដល់4 4 8គឺជាដល់2ណាប៉ិតមិនចង់ដាក់ក៏បានដែរ4 5ហ្នឹងក៏បានប្រយោជន៍អីទេលោកចៅចេញបានប្រយោជន៍អីគុណនឹងដក1ហ្នឹងអាដក1ហ្នឹងដាក់មកកចកអង្កែវនោះអាគុណនោះថាលើគុណនឹងដក1ដក1ដាក់មកកចកក្តោបដក1គុណអត់ទេគុណនៅក្រៅអេសអធំធំតិចចាំមើលឃើញដក1គុណដក1នោះអត់ទយល់ទេ
ឯដកម៉ែដកមួយទៅដកមួយវិញចេញដកទៅដកវាស្មានដងនេះឆាគឺស្មានស្មានមួយដែរយើងកែរៀងមកយើងឃើញថាអាអស់ដល់នឹងពុក2 B នឹងដក B ស្មាន B ដក2នឹង1ចេញចេញជា1ជាដក1ដូច្នេះយើងយក B ស្មានដក1ចំនួនចូលដល់ដកដក A ដក B ស្មាន1នឹងយើងចូលបន្តទៅ a ស្មើនឹង1ដក1ព្រោះឃើញអានោះដកឯង a ស្មើនឹងស្មើ0ហើយនេះនៅនេះយើងបាន a ស្មើនឹង0b ស្មើនឹង1 c ស្មើនឹង1ជាងើដូច្នេះស្មើនឹងលុបចោលចេញកន្លែងខ្ញុំសង្កេតឃើញបាទ